របប លោក ម៉ាដារ៉ូ សម្រាប់ មនុស្ស រំគាល ក្នុង ពន្ធនាគារ ICC ប្រកាស បើកការ ស៊ើប អង្កេត បន្ទាន់ កប្បកម្ម នៅ ក្នុង ពន្ធនាគារ នៅ ភាគ ខាង លិច វេណេស៊ូឡា បាន បង្ក ឲ្យ អាជ្ញា ធរ នៃ ប្រទេស នេះ លើក កំភ្លើង បាញ់ រះ សម្រាប់ អ្នក ទោស ចំនួន 47 នាក់ យ៉ាង តិច និង របួស ចំនួន 75 នាក់ ឥឡូវ នេះ តាម សេចក្តី រាយការណ៍ របស់ RSP គ្រួសារ សពក៏ ដូច ជា គ្រួសារ ជន រង គ្រោះ ដែល រង របួស និង ពលរដ្ឋ វេណេស៊ូឡា មួយ ចំនួន បាន ចេញ មក បាតកម្ម នៅ ខាង មុខ ពន្ធនាគារ ក្រុម អ្នក តាម ដាន សិទ្ធិ មនុស្ស នៃ ប្រទេស នេះ បាន តាម ដាន បន្ត នៅ តួលេខ និង ជម្រាប ថា បាតកម្ម ពលរដ្ឋ បាន ប្រព្រឹត្ត ឡើង នៅ មណ្ឌល ពន្ធនាគារ នៅ ក្រុង Gonare តាំង ពី រសៀល ថ្ងៃ ពុធ ដែល ជា ថ្ងៃ ផ្ទុះ ហេតុ មក ម្លេះ Maria Beatriz Martinez អនុប្រធានសភា និង ជា តំណាង រាស រដ្ឋ ដែល មាន មនុស្ស ស្លាប់ រង្គាល ក្នុង ពន្ធនាគារ នេះ ថា មនុស្ស ចំនួន 47 នាក់ បាន បាត់ បង់ ជីវិត និង របួស ចំនួន 75 នាក់ Martinez និង អង្គការ មិន មែន រដ្ឋាភិបាល បញ្ជាក់ ថា អ្នក ស្លាប់ សុទ្ធ តែ ជា អ្នក ទោស ប៉ុន្តែ ហេតុ អ្វី បាន ជា អាជ្ញា ធរ ហ៊ាន លើក កំភ្លើង សម្លាប់ មនុស្ស យ៉ាង រង្គាល ដូច នេះ បើ តាម របាយ ការណ៍ របស់ ថ្នាក់ លើ បាន ឲ្យ ដឹង ថា អ្នក ទោស ទាំង អស់ នោះ បាន សហការ គ្នា ប៉ុន ប៉ង រត់ ចេញ ពី គុក ហើយ វាយ កំទេច សម្ភារៈ គុក ក៏ ប្រកាម ក្នុង ពន្ធនាគារ និង បណ្ដាល ឲ្យ ប្រធាន ពន្ធនាគារ មួយ រូប របួស ផង ដែរ តែ ករណី នេះ សម្រាប់ អង្គការ លើក លែង ទោស អន្តរជាតិ Erica Guevara Rosas ដែលជាប្រធាននៅសហរដ្ឋអាមេរិក បាន លើក ឡើង ថា អង្គការ របស់ លោក ស្រី បាន ដឹង ហើយ ថា នេះ មិន មែន ជា លើក ទី 1 ទេ ដែល ឃើញ អ្នក ទោស វេណេស៊ូឡា រង គ្រោះ ដោយ ហិង្សា ប៉ះ ពាល់ ដល់ សិទ្ធិ រស់ រាន មាន ជីវិត របស់ ពួក គេ រូប ភាព ដ៏ ឃោរ ឃៅ ដែល កំពុង តែ ផ្សព្វ ផ្សាយ ពេញ ពិភព លោក បាន រំលឹក ថា អ្នក ដែល ត្រូវ ទទួល ខុស ត្រូវ លើ រឿង នេះ ត្រូវ តែ សង យុត្តិ ធម៌ ឲ្យ គេ វិញ ទោះ បែប ណា ក៏ ដោយ ការ ឆ្លើយ តប របស់ អាជ្ញា ធរ បែប នេះ ហើយ ត្រូវ បើក ការ ស៊ើប អង្កេត ឧក្រិដ្ឋ កម្ម ដែល មិន អាច រួច ផុត ពី សំណាញ់ ច្បាប់ នោះ ទេ របាយ ការណ៍ របស់ អង្គការ លើក លែង ទោះ អន្តរជាតិ បាន ហៅ អាជ្ញា ធរ ក្រោម ការ បញ្ជា របស់ លោក Maduro ថា បាន ប៉ុន ប៉ង ប្រើ ប្រាស់ ច្បាប់ ជា ឧបករណ៍ ប្រឆាំង អ្នក ទោស ដោយ ថា ពួក គេ ចង់ រត់ ចេញ ពី ពន្ធនាគារ រត់ ចេញ ពី ប្រតិភពប៉ុន្តែ កន្លង មក ត្រូវ បាន អង្គការ មិន មែន រដ្ឋាភិបាល ថា មាន ការ រឹត ក្បិត មិន ឲ្យ បង ប្អូន សាច់ ញាតិ អ្នក ទោស យក ម្ហូប អាហារ ចូល ពន្ធនាគារ គឺ សរុប 7 ថ្ងៃ មក ហើយ ដោយ ចាត់ ទុក ថា ការ មិន ឲ្យ ចូល នេះ ជា វិធានការ ឆ្លើយ តប នឹង ការ ប្រយុទ្ធ នឹង COVID-19 ដែល ធ្វើ ឲ្យ អ្នក ទោស 70% ធ្លាក់ ខ្លួន ឈឺ ជា ទម្ងន់ ពន្ធនាគារ នៅ ក្រុង នោះ ត្រូវ បាន អង្គការ លើក លែង ទោស អន្តរជាតិ ថា មាន សមត្ថភាព ដាក់ អ្នក ទោស តែ 750 នាក់ ទេ តែ បាន បញ្ជ្រាប មនុស្ស ដល់ ទៅ 2500 នាក់ ការ នេះ បាន បង្ក ឲ្យ អ្នក ទោស ចុះ ខ្សោយ សុខភាព ស្រេក ឃ្លាន ឈឺ ថ្កាត់ និង ត្រូវ ការ តម្រូវ ការ មូល ដ្ឋាន ដទៃ ទៀត ថែម ទាំង អាជ្ញា ធរ នៃ ប្រទេស នេះ ថា ម្ហូប អាហារ អ្នក ទោស គឺ ជា បន្ទុក របស់ គ្រួសារ ពួក គេ នេះ ដែល យោង តាម ក្រិត លោក Maduro ចុះ នៅ ថ្ងៃ ទី 13 មីនា តែ ស្រាប់ តែ ដល់ ចុង ខែ មេសា របប ដឹក នាំ មួយ នេះ បាន ផ្លាស់ ប្តូរ គោល នយោបាយ លែង ឲ្យ មាន ការ សួរ សុខ ទុក្ខ បញ្ជូន ម្ហូប មក ដែល ប្រៀប បាន ដូច ជា ការ ដាក់ ទណ្ឌ កម្ម ពួក គេ បន្ថែម ទៀត គួរ ឲ្យ ដឹង ថា រឿង រ៉ាវ ដែល កើត មាន នៅ វេណេស៊ូឡា នេះ ត្រូវ បាន ICC ដែល ជា តុលាការ ឧក្រិដ្ឋ កម្ម អន្តរជាតិ ភ្លាមនៃការិយាល័យរដ្ឋអាជ្ញាបានដាក់ចុះកិច្ចស៊ើបអង្កេតបឋមថាតើនេះជាបទល្មើសប្រឆាំងនឹងមនុស្សជាតិក្រោមការបញ្ជារបស់លោក Maduro ពិតមែនដែរឬទេលើពីនេះទៅទៀតក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានចាត់តាំងឲ្យមានបេសកកម្មពិសេសស្វែងរកការពិតដើម្បីវែកមុខរងអ្នកទទួលខុសត្រូវទាំងអស់ចំពោះអំពើអមនុស្សធម៌បំផុតមួយនេះសូមបញ្ជាក់ថាតួលេខស្លាប់រង្គាលថ្ងៃនេះនៅពន្ធនាគារគឺច្រើនជាងស្លាប់ដោយសារ COVID ទៅទៀតប្រូវេណេស៊ូឡាមានអ្នកជំងឺ COVID-19 ចំនួន330នាក់ស្លាប់10នាក់អាជ្ញាធរបដិសេធថាគ្មាននរណាម្នាក់នៅក្នុងពន្ធនាគារនេះកើតជំងឺ COVID-19 នោះទេប៉ុន្តែសម្រាប់លោកជុនកៃដូបានបដិសេធតួលេខទាំងនេះនឹងចោទប្រកាន់ថារដ្ឋាភិបាលរបស់លោក Maduro ដែលលោកចាត់ទុកថាជារដ្ឋាភិបាលមិនស្របច្បាប់នោះកំពុងតែធ្វើរឿងកុហកយ៉ាងអាម៉ាស់